ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី4ខែមិថុនាឆ្នាំ2024សន្ទុះផ្សារពីហ៊ុនកម្ពុជាបានត្រាក់ចុះ 0.14 ពិន្ទុឬ 0.03% មកនៅ 411.52 ទោះជាយ៉ាងនេះក្តីទំហំជួញដូរសរុបបានកើនឡើងរហូតដល់ 200,015% ដែលត្រូវបានផ្លាស់ប្តូរដៃក្នុងតម្លៃជួញដូរសរុបប្រហែល 1.25,000 លានរៀលឬជាង 37,451 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលកំពុងផែស្វយ័តភ្នំពេញបានឃើញការកើនឡើង%ច្រើនជាងគេគឺកើនឡើង 0.45%ឬ40រៀលទៅ 13,300 រៀលក្នុងមួយហ៊ុនក្នុងចំណោមភាគហ៊ុនតែ2ដែលមានការកើនឡើងភាគរយនៅថ្ងៃនេះគឺរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញដែលបានកើនឡើង 0.27% ឬ20រៀលទៅ 7,360 រៀលក្នុងមួយហ៊ុនចំពោះការធ្លាក់ចុះវិញភាគហ៊ុនចំនួន4ឃើញតែមានការថយចុះបើអ្នកចាញ់ធំជាងគេនៅថ្ងៃនេះគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលបានធ្លាក់ចុះ 1.30% ឬ30រៀលមកនៅត្រឹម 2,270 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International និងក្រុមហ៊ុន Pacific Cambodia PLC បង្កើនការធ្លាក់ចុះ 0.33% ឬ10រៀលមកនៅតម្លៃភាគហ៊ុន 2,340 និង 2,290 រៀលគ្នាភាគហ៊ុនផ្សេងទៀតនៅលើផ្ទាំងផ្សារគោលនៅតែដដែលដូចជាធនាគារ Ecelida MJQ Education និងក្រុមហ៊ុន Saigat កំពុងផែស្វយ័តក្រុងប្រសិទ្ធបានកត់ត្រាទំហំជួញដូរខ្ពស់បំផុតក្នុងថ្ងៃនេះជាមួយនឹងការផ្លាស់ប្តូរដៃចំនួន 64,098 ដែលស្មើនឹង 30% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅលើទីផ្សារសម្រាប់ថ្ងៃទី4ខែមិថុនាចំណែកឯតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញត្រូវបានជួញដូរធំទី2បន្ទាប់ដែលមានភាគហ៊ុនចំនួន 56,943 ដែលបានផ្លាស់ប្តូរដៃប្រមាណ 27% នៃការជួញដូរនៅលើតារាងផ្សារកំណើនក្រុមហ៊ុន DBD Engineering បានធ្លាក់ចុះ 0.89% ឬ20រៀលមកនៅ2,220រៀលក្នុងមួយហ៊ុនខណៈដែល GS Line នៅតែមានផ្លាស់ប្តូរក្នុងតម្លៃពីហ៊ុន 4,200 រៀលចំណែកនៅក្នុងព័ត៌មានទីផ្សារវិញក្រុមហ៊ុនអាកាសចរ Cambodia Airways បាននឹងកំពុងស្នើសុំគណៈកម្មការផ្សារមូលបត្រសហរដ្ឋអាមេរិកដើម្បីបោះផ្សាយពីហ៊ុនរបស់ខ្លួននៅលើផ្សារហ៊ុន Nasdaq យោងតាមការចុះផ្សាយរបស់ Market Watch Cambodia Airways នឹងលក់ពីហ៊ុនចំនួន 1.5 លានពីហ៊ុននៅក្នុងតម្លៃ4ដុល្លារក្នុងមួយហ៊ុនក្រុមហ៊ុនរំពឹងថានឹងរកប្រាក់ចំណូលសុទ្ធប្រហែល 4.6 លានដុល្លារពីការបោះផ្សាយដែលបោះផ្សាយក្រោមនិមិត្តសញ្ញា CAKR ចំណូលដែលបានគ្រោងនឹងប្រើប្រាស់សម្រាប់ការជួលយន្តហោះការអភិវឌ្ឍផ្លូវអាកាសថ្មីនិងសម្រាប់ជាតុនមង្វលប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ចុះមកនៅ 4,099 រៀលក្នុង1ដុល្លារខណៈដែលប្រាក់ដុល្លារអាមេរិកបានជួញដូរនៅសន្ទុះ 104.21 តម្លៃប្រេងបានធ្លាក់ចុះជាង1ដុល្លារអាមេរិកនៅថ្ងៃអង្គារដោយបន្តការខាតបង់ក្នុងកម្រិតទាបរយៈពេល4ខែនៅក្នុងវគ្គមុនខណៈដែលអ្នកវិនិយោគកំពុងព្រួយបារម្ភអំពីការផ្គត់ផ្គង់កើនឡើងនៅពេលក្រោយនៅក្នុងឆ្នាំ2024នេះនេះគឺចំពេលដែលមានសញ្ញានៃការធ្លាក់ចុះតម្រូវការប្រេងរបស់សហរដ្ឋអាមេរិកកិច្ចសន្យាអនាគតប្រេងឆៃប្រិនបានបន្តធ្លាក់ចុះ1ដុល្លារនិង14សេនឬ 1.5% មកនៅត្រឹម 77.22 ដុល្លារប្រិនកាលពីថ្ងៃច័ន្ទបានបិទក្រោម80ដុល្លារជាលើកដំបូងចាប់តាំងពីថ្ងៃទី7ខែកុម្ភៈមកតម្លៃមាសក៏បានធ្លាក់ចុះផងដែរកាលពីថ្ងៃអង្គារបន្ទាប់ពីមានការកើនឡើង 1% នៅក្នុងវគ្គមុនគណៈដែលអ្នកវិនិយោគកំពុងរងចាំទិន្នន័យការងារដែលនឹងចេញផ្សាយនៅចុងសប្តាហ៍នេះសម្រាប់តម្រុយអំពីគន្លងអត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកមានជួញដូរភ្លាម Spot Go បានធ្លាក់ចុះ 0.2% នៅតម្លៃ 2,245.76 ដុល្លារក្នុងមួយអោនតម្លៃបានឈានដល់កម្រិតទីបំផុតក្នុងរយៈពេល7ខែមុនពេលបានឡើង 1% វិញនៅថ្ងៃច័ន្ទ
ទន្ទឹមនឹងនេះដែរអនាគតមាសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.1% មកនៅត្រឹម2366ដុល្លារអនាគតភាគហ៊ុនរបស់សហរដ្ឋអាមេរិកត្រូវបានផ្លាស់ប្តូរទៅទួយខណៈដែល Wall Street កំពុងសម្លឹងរកមើលទីតាំងរបស់ខ្លួនបន្ទាប់ពីមានការឡើងចុះខ្លាំងអនាគត Dow Jones Industrial Average នៅថេរខណៈដែលអនាគត S&P 500និង Nasdaq 100បានធ្លាក់ចុះតិចជាង 0.1% រៀងគ្នាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia